ត្រីលេមកត្រីដាក់ចោលទូចទៅស៊ី10ដុល្លារអូខេអត់ឲ្យលុយឃើញមុខដេញចេញបាទហើយពីអ្នកតាមបន្តទៅអត់បានស្រាមានចាស់ផ្ទះ20000បាទប្រាក់អូខេច្រើនគុំអីនឹងពួកអី